នឹងខ្លាចជាក្បាលម៉ាស៊ីននៃការអូសទាញកំណើនសេដ្ឋកិច្ចសកលឲ្យងើបឡើងវិញឆាប់រហ័សពីវិបត្តិជំងឺ COVID-19 ប្រកបដោយចីរភាព